រីថ្ងៃកំណើតបងជូនពរបងសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចរីនេះថ្ងៃកំណើតម៉ែជូនពរឲ្យម៉ែមានសុខភាពល្អនិងមានសុភមង្គលក្នុងគ្រួសារនិងជោគជ័យគ្រប់ភារកិច្ចទាំងអស់រីនេះថ្ងៃខួបកំណើតម៉ែជូនពរម៉ែមានសុខភាពល្អអាយុយឺនយូររកស៊ីទទួលទានមានបានថ្ងៃនេះគឺជាថ្ងៃពិសេសបងបងខ្ញុំសូមជូនពរឲ្យបងមានសេចក្តីសុខមានសុភមង្គលនិងកើតអ្វីក៏ដោយក៏សូមឲ្យសម្រេចដូចបំណងប្រាថ្នាខ្ញុំសូមឲ្យថ្ងៃនេះគឺជាថ្ងៃដ៏ល្អរីករាយថ្ងៃកំណើតបងចាជំរាបសួរម៉ែរីករាយថ្ងៃខួបកំណើតម៉ែជូនពរឲ្យម៉ែសុខភាពល្អរកស៊ីទទួលទានមានបានហើយជាចុងក្រោយសូមជូនពរម៉ែកុំឲ្យជេរខ្ញុំតទៀតរីករាយថ្ងៃខួបកំណើតម៉ែជូនពរឲ្យម៉ែមានសុខភាពល្អមានសុភមង្គលនៅក្នុងគ្រួសារជាចុងក្រោយជូនពរឲ្យម៉ែមានចិត្តស្អាតស្អំរីករាយថ្ងៃគោកំណាត់មេជូនពរមេតុកស៊ីមានបានកាន់តែរីកចម្រើនជាងនឹងជូនមេជូនពរមេឲ្យតុកភាពល្អរីករាយថ្ងៃគោកំណាត់មេជូនពរមេមានសុខភាពល្អមានកម្លាំងមាំមួនជួយជ័យប្រភិរកិច្ចរីករាយថ្ងៃគោកំណាត់មេជូនពរឲ្យមេសុខភាពល្អសម្រាប់រំលងប្រាថ្នានិងដឹកនាំក្រុមហ៊ុនមកឈ្មោះទៅមុខកាន់រីកចម្រើនរីករាយថ្ងៃគោកំណាត់មេសូមគោរពជូនពរមេមានសុខភាពល្អនិងជួយជ័យប្រភិរកិច្ចអូខេមេសុខភាពល្អហើយមានរស់ស៊ីមានបានហើយកាត់ទៅបងអរិតាវិជ្ជាចម្រើនសូមជួយខ្ញុំមកបន្តជួយតតកែឲ្យតកែរស់ស៊ីមានបានសុខភាពល្អទៅក្នុងគ្រួសារតែណាមកណាមានអ្នកឆ្លៃត្រូវជួយចិត្តរបានច្រើនច្រើនរីករាយថ្ងៃកំណើតបងសូមជូនពរឲ្យបងមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចហើយសំខាន់បំផុតគឺមានសុភមង្គលនៅក្នុងក្រុមគ្រួសារហើយសង្ឃឹមថាបងនឹងពេញចិត្តនៅអ្វីដែលក្រុមការងារយើងរៀបចំឡើងហើយនឹងផ្ញើការគោរពក៏ដូចជាសេចក្តីស្រឡាញ់តាមរយៈវីដេអូឃ្លីបមួយនេះផង Happy birthday to you